បាទខ្ញុំឈ្មោះគុតភូភូមិតនិលភូមិតនិលឃុំតប៉ាងជូស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺតួនាទីមេភូមិខ្ញុំបាទឈ្មោះសាទផាតតួនាទីខាងវប្បធម៌ជំរាបសួរនាងខ្ញុំឈ្មោះសូសុខេងនៅភូមិតនិលឃុំត្រពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺជនជាតិសួយជំរាបសួរខ្ញុំបាទឈ្មោះគឹមសម្រាប់ជាតំណាងក្រុមយុវជនជាដើមទឹកសួយហើយជាអ្នកសម្របសម្រួលក្រុមចងក្រងមុខរបររងថ្ងៃហ្នឹងគឺកសកម្មភាគច្រើនកម្មករភាគតិចស្រីប្រុសសិទ្ធិកសកម្មហើយកម្មករនឹងមាន2ចានាងខ្ញុំធ្លាប់ចូលរួមចងក្រងជាមួយនឹងក្រុមសិល្បៈដូចជាចម្រៀងរបាំពីការផលលបាកវាមានយ៉ាងដូចជាក្រុមរបាំយើងវាបាននៅជុំចិត្តគ្នាអញ្ចឹងខ្លះទៅធ្វើការរោងចក្រទៅខ្លះក៏បានគ្រួសារទៅឆ្ងាយអញ្ចឹងគឺផលលបាកមូលហេតុដែលខ្ញុំបានបង្កើតក្រុមសិល្បៈនេះព្រោះមិនចង់ឲ្យបាត់ទំនៀមទម្លាប់ជនជាតិដើមភាគតិចសួយយ៉ាងបើយើងអត់មានការចងក្រងទុកបីនេះវប្បធម៌ជនជាតិសួយនោះវាអាចក្មេងជំនាន់ក្រោយអាចផ្លិចឬក៏អាចអស់មានការចងចាំអញ្ចឹងបានយើងជាចាស់យើងក៏ហាត់បង្រៀនក្រុមគាត់នឹងដើម្បីឲ្យចេះដឹងពីរបៀបរបបទំនៀមទម្លាប់បីនេះរបស់ខ្លួនឯងហ្នឹងក្នុងការបង្កើតក្រុមនេះមិនមែនមានតែខ្ញុំម្នាក់ឯងទេមានអ្នកស្រីវ៉ែនសាមីនមួយរ៉ាត់ក្រៅពីហ្នឹងមានអ្នកសម្ដែងខ្ញុំគ្រាន់ជាអ្នកដឹកនាំអ្នកគ្រប់គ្រងចឹងទេហើយបើរបាំតវ៉ានហ្នឹងវាអាច20-30នាក់ណោះហើយបើក្រុមប្លយសួយយើងបានចេះតែ2ហ្នឹងឯងក្រុមប្លយសួយអាចមាន8នាក់ហ្នឹងវាអាចចូលគ្រប់គ្រងនេះដល់ឡូវហ្នឹងវាហើយគួរគេទៅធ្វើការធ្វើអីខ្លះបានគ្រួសារឆ្ងាយអញ្ចឹងថ្ងៃមុនទីវប្បធម៌ខេត្តគេសុំខ្ញុំទៅសម្ដែងប្រព្រឹត្តចាស់ដែរតែក៏ខ្ញុំប្រាប់ពីការផលលំបាកដូចជាយើងអត់នៅជុំគ្នាយើងអត់អាចប្រមូលបានទៅសម្ដែងឲ្យគេមើលអញ្ចឹងបង្កើតក្រុមសិល្បៈនេះឡើងដើម្បីចងក្រងឲ្យក្មេងមានជំនាន់ក្រោយបានសិក្សារៀនសូត្រវប្បធម៌ប្រពៃណីបានមានចាស់ទុំមានយុវជននិងកុមារាកុមារីតូចៗគាត់ចូលរួមហើយការចងក្រងគឺភាគច្រើនគឺមានសហគមន៍ចូលរួមជាមួយចាស់ទុំដល់កើតក្រុមតូចមួយហើយបានពួកខ្ញុំនាំគ្នាក្រុមយុវជនចូលរួមជាមួយគាត់ដើម្បីឲ្យមានក្រុមធំហើយពួកគាត់បានហាត់សមក្រុមយុវជនបានចូលរួមចងក្រងនិងជួយជាងគោដើម្បីឲ្យមានសកម្មភាពកើតឡើង